្យាយាមឆ្លាតសែបគប់និងព្រះធម្មរតនៈប្រឹងប្រែងឲ្យពេញកម្លាំងយកខ្ជិលជាសត្រូវព្យាយាមហើយឆ្លាតក្នុងកំណើតជាមនុស្សមិនមែនអត់ធន់ព្យាយាមដោយគោក្របីឡើយព្យាយាមហើយឆ្លាតហើយតែបើសែបគប់ខុសអាចទៅជាមេចៅក៏បានដូច្នេះត្រូវតែគប់រោគនឹងព្រះរតនត្រ័យសិក្សាក្នុងព្រះត្រៃបិដកដោយកំអាងលេះអ្វីទាំងអស់ដើម្បីថាមិនបាច់សិក្សាពីព្រោះសត្វលោកនៅក្រោមអំណាចកម្មដូចគ្នាទាំងអស់ព្រះធម៌ភ្លឺស្វាងនាំផ្លូវឆ្ពោះទៅរកអមតៈផុតទុក្ខធម៌នាំឲ្យមានអាយុវែងប្រសូតទី1បិដកលេខ45ទំព័រ35 1សបាយការីហោតិចេះធ្វើខ្លួនឯងឲ្យសប្បាយ2សបាយេមត្តង្គជានិតិដឹងប្រមាណក្នុងការសប្បាយ3បរិណតភោជីចហោតិបរិភោគអាហាររលួយល្អ4កាលចារីចៈជាអ្នកត្រាច់ទៅត្រឹមត្រូវតាមកាល5ព្រហ្មចារីចៈជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរប្រសូតទី2 3ចំណុចខាងដើមដូចគ្នាហើយថែម2ទៀតក្នុងទំព័រ36ភាគ3.45ដូចគ្នាសីលវាចៈជាអ្នកមានសិលល្អទី7កល្យាណមិត្តោចៈជាអ្នកមាននៅកល្យាណមិត្តទាំងអស់នេះគឺសតតែប្រព្រឹត្តដោយសម្បញ្ញញ្ញៈសម្បញ្ញញ្ញៈប្រព្រឹត្តទៅនាំឲ្យចម្រើនដោយអាយុផងចម្រើនប្រយោជន៍ផងជីវិតមានតម្លៃដើម្បីចាក់ធ្លុះនៅសច្ចធម៌ចំណុចទី1ទី2គឺដោយសបាយសម្បញ្ញញ្ញៈក្នុងទីនៅទីទៅក្នុងបុគ្គលនិងក្នុងសបាយកថាជាដើមចំណុចទី3សាធកៈសម្បញ្ញញ្ញៈបរិភោគដឹងថាអ្វីមានទោសអ្វីជាប្រយោជន៍រស់នៅបូជាព្រះរតនត្រ័យចំណុចទី4គោចរៈសម្បញ្ញញ្ញៈដឹងទីទៅនៃកាយនិងដឹងទីគោចរនៃចិត្តចំណុចទី5មកដល់អសម្មោហៈសម្បញ្ញញ្ញៈចំណុចទី7ទី6ចាប់ផ្ដើមដោយសម្បញ្ញញ្ញៈខាងដើមមករហូតដល់មង្គល38ប្រការផ្ដើមដោយការមានមិត្តល្អជាដើមកិច្ចឆាំងមច្ឆានជីវិតังជីវិតនៃពួកសត្វដែលរស់នៅបានជាការលំបាកបៃតងលេខ52ទំព័រ60ជីវិតរស់នៅលំបាកមិនមែនបានសេចក្តីថាទៅមុខមិនរួចនោះទេប៉ុន្តែមានអត្តន័យថាត្រូវតស៊ូព្យាយាមនិងបានសម្រេចត្រូវទុកជីវិតជាដើមទុនកុំចេះតែចង់សោយផលដោយការប្រៀបធៀបនឹងអ្នកដទៃធ្វើអ្វីៗឲ្យសប្បាយចិត្តទៅល្អហើយកុំច្រណែននឹងអ្នកណាក្នុងរឿងអ្វីក៏ដោយត្រូវមើលលោកឲ្យទូលាយកុំឲ្យចិត្តចង្អៀតត្រូវចាំថាយើងមិនមែនរស់នៅដើម្បីការទុកទេជីវិតដូចផ្ទៃមេឃមីអណៃប្រែស្រឡះភ្លៀងធ្លាក់ច្រើនពេកណាស់រួចស្រឡះច្បាស់ឃើញថ្ងៃបញ្ហានៃជីវិតជូរចត់ពិតផ្អែមផ្អូមប្រៃត្រឹមត្រូវតាមបច្ច័យញាណោតេខ្សែតណ្ហាសូមដល់ព្រះត្រៃរតន៍សីលុបោសតវិបស្សនាសូមចូលនៃខមាក្នុងវសាមលុបព្រះធរទីបំផុតនៃទឹកដែលយើងជ្រើសរើសបានត្រូវចំចិត្តយើងពិតនោះគឺទឹកសុទ្ធជីវិតធម្មតាយ៉ាងមានសេចក្តីសុខគ្មានការប្រណាំងប្រជែងប្អូនជូរប្រៃជាមួយនឹងរឿងទាំងអស់នេះហើយជាមួយនឹងអ្នកដទៃណាឡើយស្វែងរកសុខ
ដល់ឋានទេវតាឋានព្រំទីបំផុតត្រឡប់មកឃើញសុខនៅក្នុងចិត្តខ្លួនឯងក្រោមលប់នៃព្រះធម៌លះបង់តណ្ហាអ្នកអត្តាធ្វើល្អហើយត្រូវប្រយ័ត្នអញជាមនុស្សល្អតែកាលណាប្រកាន់អញត្រូវប្រៀបធៀបត្រូវការទុកសក្តីល្អជាសង្កតធัวសតិរលឹកដឹងមិនមានអត្តាទើបយើងមិនមែនជាអ្វីទាំងអស់